ផ្ដែប្រមាណសន្លឹកប្រាសាទនៅក្នុងទីក្រុងភ្នំពេញដែលឃើញមាននៅសេសសល់ណាតួផ្ដែអត់មានរូបទេបងបាទជាពិសេសគឺផ្ដែនៅក្នុងប្រាសាទនៅក្នុងវត្តចនឯកនេះតែម្ដង គឺអត់មានឃើញមានរូបអីទេ មានតែក្បាច់បាទមានតែក្បាច់ផ្កានេះក្បាច់ភ្ញីបងប្អូននេះនៅច្បាស់ច្បាស់ល្អណាស់ប្រភេទអឺចម្លាក់លៀនបងប្អូនបាទប្រភេទចម្លាក់នេះគឺចម្លាក់លៀនចម្លាក់មាន3មានចម្លាក់លឹបចម្លាក់លៀនហើយនិងចម្លាក់លោតមាន3ប្រភេទប្រភេទចម្លាក់តែចម្លាក់នេះគឺប្រភេទចម្លាក់លៀនលៀនចេញមកក្រៅមកយើងមើលទៅឃើញណាមកដល់ទីតាំងចុងក្រោយ នៅក្នុងទឹកដីរាជធានីភ្នំពេញបងប្អូនឃើញដំរីជាន់ខ្លាទេបាទច្រឡំមិនមែនដំរីជាន់ជាន់ខ្លានៅខេត្តកំពង់ធំទេដំរីជាន់ខ្លាខ្លាជិះលើខ្នងដំរីបាទគ្រាន់តែជាចម្លាក់ដែលបានឆ្លាក់ទុកនៅក្នុងវត្ត បាទបងប្អូនឃើញចម្លាក់ហ្នឹងហើយឃើញវិហារនៅខាងក្រៅបងប្អូនអ្នកនៅភ្នំពេញប្រកាសជាស្គាល់ហើយថានៅវត្តណាទីតាំងនៅកន្លែងណាវត្តឈ្មោះអ្វីតាមពិតទីតាំងវត្តនេះគឺនៅចិត្តមជ្ឈមណ្ឌលបល័យពូជសាសន៍ជើងឯកហ៎បងប្អូនបាទអញ្ចឹងគឺវត្តនៅក្បែរនោះឯងតែខុសគ្នាត្រង់ឈ្មោះបន្តិចបាទបើបងប្អូនមិនចាប់អារម្មណ៍អត់ដឹងទេមជ្ឈមណ្ឌលនៅក្បែរនេះគឺមជ្ឈមណ្ឌលបល័យពូជសាសន៍ជើងឯក តែដល់ពេលឈ្មោះវត្តនៅក្បែរគ្នាហ្នឹងគឺវត្តជាន់ឯកវិញបាទអញ្ចឹងគឺប្លែកខុសគ្នាក្នុងឈ្មោះវត្តហើយនិងឈ្មោះភូមិក្បែរក្បែរគ្នាទេមួយជាន់មួយជើងណាបងប្អូនណាបាទហើយទីតាំងកន្លែងនេះគឺខ្ញុំមកមិនមែនអឺចង់បង្ហាញបងប្អូនពីមជ្ឈមណ្ឌលបល័យពូជសាសន៍ទេដោយសារតែកន្លែងនោះបងប្អូនស្គាល់ហើយ បងប្អូនបានទៅលេងបានដឹងច្បាស់ហើយនៅមជ្ឈមណ្ឌលបល័យពូជសាសន៍ជាកន្លែងសោកនាដកម្មមួយអញ្ចឹងបងប្អូនស្គាល់ច្បាស់ណាស់កន្លែងនោះតែខ្ញុំមកនេះគឺចង់បង្ហាញថានៅនៅខាងក្រោយខ្ញុំមើលទៅឃើញថ្មហ្នឹងដោយសារតែទីនេះគឺជាទីតាំងមានប្រាសាទបុរាណពីអតីតកាលមកអញ្ចឹងហើយខ្ញុំមកដល់នេះដើម្បីបង្ហាញបងប្អូនឲ្យដឹងថាมันត្រឹមតែ នៅតាមខេត្តផ្សេងផ្សេងទេដែលមានប្រាសាទបុរាណនៅក្នុងទឹកដីក្រុងភ្នំពេញក៏មានប្រាសាទបុរាណដែរហើយក៏មិនមែនមានតែមួយឬក៏ពីរដែរមានដល់ទៅ8កន្លែងដែលខ្ញុំបានមកដល់អញ្ចឹងកន្លែងនេះគឺកន្លែងទី8ហើយបាទអញ្ចឹងអាចនឹងមានកន្លែងទី9ទី10ទៀតប៉ុន្តែចាំបង្ហាញបងប្អូននៅពេលក្រោយៗឥឡូវនេះខ្ញុំបានមកដល់ទីតាំងហើយបាទក៏បានប្រទះឃើញនៅបំណែកថ្មជាច្រើនដែលជាបំណែកថ្មប្រាសាទបំណែកថ្មដំបូង បងប្អូនប្រកាសជាស្គាល់ហើយជាប្រភេទថ្មសីមាបាទប្រភេទថ្មសីមាគឺនៅល្អហើយនឹងបំណែកថ្មនេះប្រហែលជាមេទ្វារបាទទីថ្មថ្លើមដើកពណ៌វាខុសគេបងប្អូនបាទចម្លែកណាស់ថ្មទាំងអស់ហ្នឹងច្រើនតែមាននៅតែតំបន់ចេនឡាទឹកលិចនេះបាទនៅខាងខេត្តតាកែវគឺសម្បូរណាស់ថ្មហ្នឹងថ្មថ្លើមដើកហ្នឹងបាទហើយផ្ទាំងធំនេះនៅខាងមុខនេះ អត់មានការខូចខាតអីសោះតួប្រាង្គប្រាសាទបាត់បង់មិនដឹងនៅកន្លែងណាទេឃើញតែសំណល់ដែលនៅសេសសល់បំណែកពិសេសពិសេសបាទផ្ទាំងធំនេះគឺជាផ្ទាំងថ្មតំណប់ជើងបងប្អូននេះបាទរៀងថ្មតំណប់ជើងហើយដាប់ជាតបកផ្កាឈូកទៀតបាទមិនធម្មតាទេបងប្អូនក្បាច់នៅល្អចាស់ទាំងអស់មកផ្ទាំងហ្នឹងគឺអត់មានការខូចខាតទេបាទហើយបន្ទាប់មកទៀតក៏មានថ្មមកបន្ទាប់ទៀតដែរមានតបកផ្កាឈូកដូចគ្នានេះស្អាតណាស់ បាទនេះចម្លាក់នេះគឺចម្លាក់ក្រោយស៊ីម៉ង់ទេបងប្អូននេះបំណែកថ្មប្រាសាទនៅសេសសល់ធំធំណោះមិនធម្មតាទេបើតាមតួប្រាង្គក៏មិនតូចដែរតែមិនធំដល់ប្រាសាទនៅវត្តប្រធាតទេប្រាសាទនៅវត្តប្រធាតមានបំណែកថ្មច្រើនហើយក៏អឺថ្មធំធំដែរនេះលើសពីនោះទៀតបងប្អូនអើយតម្រនេះថ្មតម្រនេះក៏ធំដែរមិនតូចទេផ្លោះធំណាស់ តម្ររបស់អឺឆ្មាំបងប្អូនបាទតម្រនេះគឺតម្ររបស់ឆ្មាំធម្មតាប្រាសាទតែងតែមានឆ្មាំហើយមិនអត់ទេឆ្មាំតែងតែមានមួយគូមិនមានតែមួយទេបាទហើយអ្វីដែលពិសេសជាងនោះទៅទៀតគឺតួផ្ដែមិនទាន់ខូចខាតអីបាត់បង់អីច្រើនទេតែចម្លែកណាស់បងប្អូនធម្មតាផ្ដែនៃប្រាសាទនីមួយនីមួយតែងតែមានរូបចម្លាក់ជារូបទេពអីណាបងប្អូនបាទតែចម្លែកផ្ដែមួយចំនួននៅ ប្រាសាទដែលបាក់បែកក្នុងក្រុងភ្នំពេញដែលឃើញមានសល់ផ្ដែគឺអត់មានរូបទេបងប្អូន បាទភាគច្រើនគឺមានត្រឹមតែក្បាច់ផ្កាក្បាច់អីតែប៉ុណ្្នឹងឯងនេះក្បាច់ដូចបងប្អូនឃើញអញ្ចឹងអត់មានរូបចម្លាក់ជាបដិមាជាទេពសម្រាប់គោរពបូជាសម្គាល់នៅក្នុងសាសនាទេតែបែរជាមានត្រឹមតែក្បាច់បាទមានតែក្បាច់ចម្លាក់ជាច្រើនមានរូបព្រំមានរូបអិនមានរូបព្រះសិវៈអីមានមានគ្រុឌមាននាគមានមកមានអីចឹងណាបាទតែផ្ដែប្រមាណសន្លឹកប្រាសាទនៅក្នុងទីក្រុងភ្នំពេញដែលឃើញមាននៅសេសសល់ណាតួផ្ដែអត់មានរូបទេហ្មងបាទជាពិសេសគឺផ្ដែនៅក្នុងប្រាសាទនៅក្នុងវត្តចនឯកនេះតែម្ដងគឺអត់មានឃើញមានរូបអីទេមានតែក្បាច់បាទមានតែក្បាច់ផ្កានេះក្បាច់ភ្ញីបងប្អូននេះនៅច្បាស់ច្បាស់ល្អណាស់ប្រភេទចម្លាក់លៀនបងប្អូនបាទប្រភេទចម្លាក់នេះគឺចម្លាក់លៀនចម្លាក់មាន3មានចម្លាក់លឹបចម្លាក់លៀនហើយនិងចម្លាក់លោតមាន3ប្រភេទប្រភេទចម្លាក់តែចម្លាក់នេះគឺប្រភេទចម្លាក់លៀនលៀនចេញមកក្រៅមកយើងមើលទៅឃើញណាបាទហើយគួរឲ្យស្ដាយណាស់បងប្អូនអើយបំណែកថ្មបាក់បែកខូចអស់ហើយមិនដឹងតួប្រាំងនៅម្ដុំកន្លែងណាទេអ្វីដែលនៅសេសសល់ឃើញនេះជាទឹកតាងបង្ហាញថាដូនតាខ្មែរយើងលោកប្រកែណាស់បំណែកថ្មធំធំដែលអាចលើកមិនដឹងយកពីតំបន់ណាមកទេថ្មទាំងអស់នេះបាទពីព្រោះអីឆ្ងាយពីតំបន់អង្គរណាហើយអាចយកធ្វើខេត្តតាកែវព្រោះអីខេត្តតាកែវក៏មានប្រភេទថ្មដែលអាចយកមកសាងសង់ប្រាសាទបានដែរដូចជាថ្មបាយក្រៀមថ្មភ្នំហើយនិងប្រភេទថ្មថ្លើមដើកនោះបាទអាចនៅខាងបាយ៉ាងកោបាយ៉ាងកោគឺមានប្រភេទថ្មនឹងច្រើនហើយមកផ្ទាំងនេះវិញបងប្អូនអើយនេះក៏ជាប្រភេទទម្រដែរនេះទម្រនេះទម្ររបស់ចម្លាក់ដែរទេបងប្អូននេះបាទពីព្រោះអីមានតំណាប់ដែលសម្រាប់ដាក់បកគោចុះទៅណាបាទធំហ៎អានេះទំហំប្រហែលជា1ម៉ែត្រកន្លះ4ជ្រុងអត់មានក្បាច់អីទេបងប្អូនមានតែបន្លោះនៅកណ្ដាលសម្រាប់ដាក់ចម្លាក់ពីលើហើយនៅខាងមុខសពថ្ងៃគឺមានដំកល់ព្រះពុទ្ធរូបបរិនិព្វានមួយព្រះអង្គហើយនឹងព្រះពុទ្ធរូបប្រោះបញ្ចវគិ្គយ៍នៅខាងក្រោយបាទដែលសង់សង់រោមប្រកដំបូលដែកពីលើនៅខាងក្រោមព្រះអង្គក៏មានឃើញផ្ទាំងថ្មមកមកមកផ្ទាំងដែរតែខ្លីបងប្អូនណាប្រហែលជា7 8ទឹកជាភេទថ្មថ្លើមដើកប្រហែលជាមេទ្វាអីបងប្អូនណាហើយមកដុំទៅនេះដូចប្លែកបងប្អូននេះនេះមកដុំនេះដូចប្លែកខុសគេនេះបាទជាប្រភេទថ្មភក់ប៉ុន្តែមិនដឹងថាគេធ្វើអីគេដាក់ទំនាប់អីមិនដឹងបាទប្រភេទថ្មថ្មីទេថ្មបុរាណមានតែថ្មអឺតំណប់ជើងនេះក្បាច់នៅច្បាស់ណាស់បងប្អូនអើយតបកផ្កាឈូកនៅច្បាស់ល្អក្បាច់អត់រលុបអត់រលុបទៅណាសោះនេះហើយនៅមានថ្មពីរផ្ទាំងនេះទៀតបងប្អូននេះនៅខាងនេះបាទពីរផ្ទាំងនេះជាមេទ្វារមួយនេះបងប្អូនមេទ្វារនេះកម្ពស់ប្រហែលជា2ម៉ែត្រកន្លះបងប្អូននេះបាទកម្ពស់ថ្មប្រហែលជា2ម៉ែត្រកន្លះហើយនេះធំណែមិនតូចទេបើតាមទម្ងន់ប៉ាន់ស្មានប៉ុណ្ណេះអាចប្រហែលជាមួយតោនជាងបងប្អូនណាបាទបែរទៅ2តោននេះនោះហើយមួយស្លឹកនេះក៏ជាថ្មតំណប់ជើងបងប្អូនបាទថ្មតំណប់ជើងដូចគ្នាតែចម្លែកនេះបងប្អូនថ្មតំណប់ជើងឃើញមានដល់ទៅ3ផ្ទាំងផ្ទាំងធំធំមាន2ផ្ទាំងតូចមាន1អញ្ចឹងបើសិនជាថ្មតំណប់ជើងនេះមានច្រើនផ្ទាំងអាចអឺចដើឡើងហ្នឹងតួប្រាសាទគឺខ្ពស់បាទខ្ពស់អញ្ចឹងថ្មតំណប់ជើងឡើងក៏មានច្រើនដែរបើមិនអញ្ចឹងទេតួប្រាសាទអាចមិនមែនមានច្រកតែមួយហ្នឹងជាទី1ហ្នឹងបងប្អូនណាបាទបើសិនជាច្រកឡើងប្រាសាទមានតែមួយអញ្ចឹងថ្មតំណប់ជើងមិនមានច្រើនទេតែបើសិនជាច្រកឡើងមាន2អាចមានថ្មតំណប់ជើងខាងក្រោមនេះបាទរៀងដូចបងប្អូនឃើញអញ្ចឹងមានមួយច្រកមានមួយស្លឹកមួយច្រកមានមួយស្លឹកបើមិនអញ្ចឹងទេតួប្រាង្គប្រាសាទមិនមែនមានតែមួយទេបានបានមានថ្មតំណប់ជើងនឹងធំនេះបងប្អូនឃើញទេបាទថ្មតំណប់ជើងនេះធំហ៎ប្រវែងប្រហែលជា1ម៉ែត្រកន្លះបាទ1ម៉ែត្រកន្លះធំមិនមែនតូចទេអញ្ចឹងបង្ហាញថាតួប្រាង្គ មិនតូចទេ បានជាមានបំណែកថ្មតំណប់ជើងហ្នឹងក៏ធំដែរហើយផ្ដែក៏ធំដែរមិនមែនតូចទេអញ្ចឹងតួប្រាង្គប្រាសាទហើយណាស់ក៏4ម៉ែត្រ4ជ្រុងឯដែរហ្នឹងតួកដាលណាបងប្អូនបាទបើនិយាយមួយខឿនយើងប៉ាន់ស្មានមិនដឹងទេប៉ុន្តែបើតួកដាលអាចចូល5ម៉ែត្រ4ជ្រុងឬក៏4ម៉ែត្រ4ជ្រុង4ម៉ែត្រកន្លះអីចឹងដែរពីព្រោះអីបំណែកផ្ដែនេះធំអញ្ចឹងទ្វារក៏ធំដែរទ្វារច្រកចូលក៏ធំដែរហើយបើថ្មតំណប់ជើងវិញធំនោះធំមិនមែនតូចទេអញ្ចឹងស្មើនឹងតួប្រាង្គប្រាសាទធំធំសានានាហើយទោះបីជាបាត់បង់រូបរាងពិតមែនតែយើងអាចសន្និដ្ឋានបានថាប្រាសាទនៅអតីតកាលមិនមែនតូចទេបងប្អូនតែឥឡូវនេះមិនដឹងជារកសន្និដ្ឋានថាកន្លែងណាជាតួប្រាង្គប្រាសាទចាស់ពីដើមទេមិនដឹងថាគ្រឹះនៅកន្លែងណាទេតែសប្តាហ៍ឃើញមានសាងសង់វិហារហើយសេនាសនៈជាច្រើនហើយមានភស្តុតាងស្រះទឹកនៅខាងមុខបងប្អូនបាទស្រះទឹកគឺនៅមានទឹកឡើយទេតែសប្តាហ៍ថ្ងៃបានសាងសង់ជាលបងព័ទ្ធជុំវិញដោយមានបង្កាន់ដៃនាគព័ទ្ធជុំវិញតួតែម្ដងហើយមានដាក់ត្រីដាក់អីមានក្មេងមានចាស់អីមកងូតទឹកលេងកំសាន្តអីដែរបាទអញ្ចឹងជាទីតាំងវត្តអារាមមួយដែលមានការកសាងមានសមិទ្ធផលជាច្រើនមានសេនាសនៈជាច្រើនហើយសប្តាហ៍ថ្ងៃក៏កំពុងតែសាងសង់បន្ថែមទៀតហើយបងប្អូននេះនៅខាងមុខនេះតែសាងសង់មិនទាន់រួចរាល់នៅឡើយទេអញ្ចឹងបងប្អូនស្គាល់ហើយទីតាំងកន្លែងនេះនៅក្បែរនឹងមជ្ឈមណ្ឌលបល័យពូជសាសន៍ជើងឯកហើយទីតាំងគឺនៅក្នុងវត្តអញ្ចឹងបងប្អូនចូលមកវត្តមកនឹងបានឃើញហើយនៅខាងមុខព្រះអង្គបរិនិព្វានហ្នឹងគឺមានបំណែកថ្មប្រាសាទដែលនៅសេសសល់ជាច្រើនដូចបងប្អូនបានឃើញអញ្ចឹងបាទនេះគឺជាទីតាំងមួយដែរនៅក្នុងចំណោមទីតាំងទាំង8នៃរាជធានីភ្នំពេញដែលជាទីតាំងមានប្រាង្គប្រាសាទបុរាណតាទោះតែមិនបាត់បង់រូបរាងអញ្ចឹងនៅសល់តែ2ទេបងប្អូនដឹងហើយវីដេអូមុនមុនគឺមានប្រាសាទនៅក្នុងសង្កាត់កងណយហើយនិងប្រាសាទនៅក្នុងបរិវេណវត្តអូណាឡោមមានតែពីរប្រាសាទហ្នឹងទេដែលនៅសល់រូបរាងឈរតែក្រៅពីហ្នឹងគឺនៅសល់តែបំណែកថ្មដូចបងប្អូនបានឃើញអញ្ចឹងតែបំណែកថ្មដែលនៅសល់ច្រើនជាងគេក្នុងចំណោមទីតាំងទាំងអស់នៃរាជធានីភ្នំពេញគឺមានតែមួយទេនៅសល់ថ្មច្រើនគឺស្ថិតនៅក្នុងវត្តព្រះធាតុបាទនៅក្នុងវត្តព្រះធាតុនោះទីទួលស្លាកស្នាមក៏នៅឃើញធំបំណែកថ្មក៏នៅសល់ច្រើនហើយក៏មានចម្លាក់នៅសេសសល់ច្រើនដែរអរគុណបងប្អូនបើមានព័ត៌មានលើសលុះឬខ្វះខាតត្រង់ណាអីសូមមេត្តាអធ្យាស្រ័យជម្រាបលាជួបគ្នានៅវីដេអូក្រោយ។